អឺអ្នកទាំងអស់គ្នាណាបបិននឹងទឹមចាំងបន្តមកអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយដាក់រូបគុណដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីសូមអរគុណចាងាវអ្នកទាំងអស់គ្នាបបិននឹងទឹមចាំងងាវប្រហែលខ្ទង់ជាប្រហែលខ្ទង់ជា4គីឡូចាងាវខ្ទង់ប្រហែលជា4គីឡូចាងាវអ្នកទាំងអស់គ្នាធំមែនតែនហ្មងធំមែនតែនហើយយកមកខិកខុកឥឡូវហ្នឹងអត់ទាន់បាត់ទេនៅខិកខុកហើយមិនវាចាងាវច្បាស់ឥឡូវហ្នឹងទៅចាងាវតិចណាដូចថារបៀបថាងាវអត់ទាន់ច្បាស់ដែរវាទៅចាងាវអញ្ចឹងណាទៅឃើញងាវប្រហែលថ្ងៃ2ថ្ងៃអីហ្នឹងឃើញចាងាវហើយឥឡូវធំមកប្រហែលជា4គីឡូអ្នកនរគ្នា3គីឡូ4គីឡូអីណាធ្ងន់មែនតែនអ្នកនរគ្នាខនចាងាវភ្លាមចាស់ជន់ញីភ្លាមអ្នកនរគ្នាតែខ្ញុំតែអញ្ញាអត់ទាន់ឲ្យជន់ទេវិញអត់ទាន់ឲ្យជន់បើឈ្មោះណាហ៊ានជន់ឲ្យជន់ទេតែបើថាឈ្មោះណាអត់ហ៊ានជន់អត់ឲ្យជន់ទេដូចមាន់មិនប្រៃខ្ញុំអញ្ចឹងវាខ្លាចតែបោកវានៅវិទូលអញ្ចឹងញីមេធប់ចាក់ធ្លាប់អីអញ្ចឹងគឺនេះគឺគេអត់វាទៅហ៊ានជន់នោះហើយបើពួកនេះស្មោកទៅងប់ទៅកន្លែងអាណាគាត់អាណាអត់ចឹកណាបើទៅកន្លែងមេអត់ចឹកទេទៅកន្លែងឈ្មោះអត់ចឹកទៀតអត់ចឹកទៀតតែកុំឲ្យចឹកវាប្រយ័ត្នតែវាហ៊ាននឹងដឹងរត់ជួយយ៉ាថ្ងៃនេះដល់ព្រះមនុស្សអានេះមនុស្សងនេះបាទយុបហើយជាមិនខែបាទ3ខែបាទជា5ខែនេះ5ខែអូនចេះងាវ6ខែដល់ចេះចន់នេះនេះឯងថ្ងៃនេះមកមនុស្សព្រៃគេអាចមិនមានមនុស្សមកច្បាស់នេះហើយនេះមនុស្សព្រៃគេខ្ញុំយកពីផ្ទះគេមកហើយខ្ញុំសុំគេមួយឲ្យនៅនោះអត់ទៀតអង្គស្គងមកអាឡៃដើមមកស្វងឡៃជាដើមដល់ថ្នោតនេះនេះថាមើលនេះដល់ខ្ញុំមើលទៅមែនមានអាឡៃទេណាកើតដល់ឲ្យមកលើទៀតអង្គសដល់អមមែនតើអ្នកខ្ញុំកូនតែខ្ញុំសុំគេបានតាពកហោមនឹងមួយជាងពលមាទៀតសុំដូគេណាហើយសុំដូគេទាំងបទូចមកកូនតែឥឡូវវាធំចាស់ជន់នេះចេះងាវហើយតែខ្ញុំយកវាទៅប្រៃថាមើលនឹងឲ្យហើយខ្ញុំចេះតាខានចែកមេតដល់អ្នកអរគ្នាទៅហើយគីឡូអីចឹងណាចឹងគោយ៉ាងម៉ងមកហាងហើយនេះមន់អ្នកអរគ្នាមន់3សាគេហៅមន់3សាគេហៅមន់3សាមន់រូងឯនេះហ៎មន់3សាពួកមន់3សាហ្នឹងឯងហើយយកមកទូចដែរអ្នកអរគ្នាប្រហែលជាចង់មកជាមួយគីឡូយកមកមួយគីឡូកន្លះឯហ្នឹងឥឡូវយូរហើយយកមកយូរវា3ខែជាង3ខែ2ខែជាងហ្នឹងអាឡូយូរវា6ខែចាំការគូវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងហើយអរគុណច្រើនមែនទែនបងតាទស្សនាវីដេអូមក